នេះដំបូងយើងចូល setting ទៅចូល setting ហើយយើងយកពាក្យបើអក្សរខ្មែរវាដាក់ទូរស័ព្ទខ្លះដាក់ការកំណត់បន្ថែមទៀតទូរស័ព្ទខ្លះទៀតការកំណត់អីផ្សេងផ្សេងអញ្ចឹងណាបើអង់គ្លេសវាដាក់ថាអឺ system អញ្ចឹងចូលហ្នឹងមកហើយភាសាខ្មែរយកការកំណត់ឡើងវិញណានេះអូមែនទេកន្លែងណាចេះនេះនេះនេះក្រោមគេបើទូរស័ព្ទខ្លះវាអាចនៅម្ដុំនេះម្ដុំនេះទូរស័ព្ទខ្លះនៅក្រោមគេអញ្ចឹងទៅអញ្ចឹងយកនេះបាច់មកអានេះយើងការកំណត់ទូរស័ព្ទឡើងវិញហ្នឹងយកហ្នឹងចូលហ្នឹងផាច់ទៀតមកអានេះយើងលុបទិន្នន័យទាំងអស់តែយើងលុបទេយើងយើងនេះតាក់ទងនឹង Wi-Fi យើង reset វាឬក៏នេះក៏អីដែរបើនេះយើងដាក់លេខកូដលេខអីឬក៏ជាប់អីមួយយើងអាចយកនេះក៏បានដែរអត់បាត់អីទេយកហ្នឹងទៅតែហ្នឹងឥឡូវយើង reset network setting សិន reset អានេះភាសាអង់គ្លេស network setting ភាសាខ្មែរការកំណត់ឡើងវិញម្ដងទៀតចឹងយកហ្នឹងមកជាការ Wi-Fi អី error អីប្រើអត់បានហ្នឹងគេ reset អាហ្នឹងតែប៉ុណ្ណឹងទៅបានអានេះក៏យើង reset បានដែរ reset វាវាដើមសិនស្រួលវិញវាអត់បាត់មុខងារអីទេអត់បាត់រូបថតបាត់លេខទូរស័ព្ទអីទេអា reset ហ្នឹងណាភាសាអង់គ្លេសវាដាក់ reset តែភាសាខ្មែរវាដាក់ថាការកំណត់បណ្ដាញឡើងវិញការកំណត់ទាំងអស់ឡើងវិញអញ្ចឹងទៅទៅមកទៅយកអាលុបទិន្នន័យទាំងអស់លុបទិន្នន័យចេញពីអារោងចក្រអីចេះអាហ្នឹងលុបកម្មវិធីអស់ហ្នឹង